บางเนี่ยการจอมทั้งไงแตงบูนี้มีนวิสนาลอสำนางคลังในชนามปีบอลมาเพย์ปีทั้งไงนี่พองได้ชนะจูจัดน้องน้องขบวนฮาราซะตูตีปีเลียบสำนางในชนามปีบอลมาเพย์ปีบางห้างจะเนี่ยแตงออกคณีอาบานดังท่านเนี่ยมีนเอากะแต่ตัวบ้านสำนางหรือก่ออดสำหรับเนี่ยได้การขนองทั้งไงแตงบูนขนองชนามปีบอลมาเพย์ปีนังมีนเอากะแต่ตัวบ้านเรียบสำนางละออาเจียนจึงเจงปีตีงงเง็ดชพูเตอกันไลได้พลือสฟางดูชนะจ้องดังถาตาเนี่ยได้แต่ตัวบ้านเรียบสำนางทุ้มกาจอมทั้งไงนาคลาเตอร์ก็ม้อยขาดไปเวียยูส้มมันต่อแต่สนาแตงออกคเนียตีมวยเนี่ยกาทั้งไงจันเนี่ยจิมนูโจจัดช่วยเนี่ยดอเตยតែងតែមានចិត្តអាណិតមនុស្សគ្រប់គ្នាតែបែរជាត្រូវគេកេងចំណេញទៅវិញចូលកុំតូចចិត្តអីខំធ្វើអំពើល្អគិតអ្វីដែលល្អល្អនិយាយអ្វីដែលល្អនោះផលល្អនឹងត្រឡប់មករកអ្នកវិញមិនយូរប៉ុន្មានអ្នកនឹងជួបមនុស្សសប្បុរសចូលមកជួយនឹងឧបត្ថម្ភក្នុងរឿងផ្សេងផ្សេងហើយអ្វីអ្វីគ្រប់យ៉ាងនឹងល្អប្រសើរឡើងในชนาม2022นังมีนพลอยละอสำหรับการเงียลอยกะนังเรื่องสนายฮาเจปิเซนังตัวบานเลียบสำนางโฮเฮียแทมถึงมีนเอากะชนะรางวัลทมเทียดพองขนองชีวิตจำในเรื่องลอยกะก็มีนใจเหมือนขวาใดจนเติมนังนู้บาจ้องเอาสำนางหมดรอฉับฉับเนี่ยกู้ใต้อสาถือบอลกศลดะเตียนจะปูมนุขวาคาดดำใบตัวบานสำนางขนองชีวิตទី2អ្នកកើតថ្ងៃអង្គារសម្រាប់អ្នកកើតថ្ងៃនេះភាគច្រើនជាមនុស្សឆាប់ខឹងឆាប់បាក់ពេលខ្លះអារម្មណ៍របស់ពួកគេដូចជាភ្លើងចំបើងឆេះយ៉ាងសន្ធោសន្ធៅតែឆាប់រលត់ទៅវិញអ្នកជាមនុស្សដែលស្រឡាញ់នរណាម្នាក់គឺស្រឡាញ់ខ្លាំងហើយក៏ពូកែប្រច័ណ្ឌផងដែរបើនរណាម្នាក់ហ៊ានធ្វើឲ្យអ្នកខកចិត្តច្បាស់ជាមើលមុខគ្នាលែងចំហើយអ្នកជាមនុស្សប្រកបប្រជាចំពោះរឿងស្នេហាជាមនុស្សម្នាក់ដែលចូលចិត្តនិយាយត្រង់ទៅត្រង់មកមិនចូលចិត្តនិយាយអែបអបវាចវេរពោពេញដោយពឺពលឡើយនៅឆ្នាំ2022នេះអ្នកនឹងមានឱកាសទទួលបានដំណឹងល្អពីមេកើយនិងទទួលបានការជួយជ្រោមជ្រែងសំណាងអាក្រក់នឹងក្លាយជាសំណាងល្អនឹងមានឱកាសបានបង្ហាញសមត្ថភាពពិតធ្វើឲ្យជីវិតជោគជ័យនឹងពោពេញដោយសំណាងទី3អ្នកកើតថ្ងៃសុខអ្នកជាមនុស្សចូលចិត្តជួយគេឯងឆាប់ខឹងឆាប់បាត់ធ្វើបន់ជាមួយគេច្រើនតែទទួលបានបាបមកវិញប៉ុន្តែឆ្នាំថ្មីនេះនឹងមានអ្នកក្រៅចូលមកជួយជ្រោមជ្រែងក្នុងជីវិតសំណាងរបស់អ្នកនឹងចាប់ផ្ដើមប្រសើរឡើងលុយកាក់ធ្លាប់តែខ្វះខាតមកក្រោយនៅឆ្នាំ2022នេះនឹងមានលុយកាក់សម្រាប់ចាយវាយប៉ុន្តែសូមចាយវាយដោយមានការប្រុងប្រយ័ត្នផងក្នុងកំឡុងពេលនេះនឹងមានលៀបចូលដូច្នេះអ្នកត្រូវធ្វើបន់បញ្ជូនកុសលជ្រោយទឹកឲ្យម្ចាស់កម្មពីធ្វើបែបនេះសំណាងនឹងកើនឡើងទី4អ្នកកើតថ្ងៃសៅរ៍អ្នកដែលកើតនៅថ្ងៃនេះភាគច្រើនជាមនុស្សចិត្តរឹងធ្វើឲ្យអ្នកផ្សេងមើលមកឃើញថាជាមនុស្សអាក្រក់តែតាមពិតអ្នកកើតថ្ងៃនេះជាមនុស្សមានចិត្តសប្បុរសខ្លាំងណាស់ចូលចិត្តធ្វើបន់តែធ្វើបន់ច្រើនបានតែបាបមកវិញចំពោះរឿងការងារគឺល្អណាស់មានឱកាសឈានទៅមុខក្នុងអាជីពប៉ុន្តែប្រសិនបើការជួញដូរអ្នកត្រូវអត់ធ្មត់មើលអ្វីដែលអ្នកចូលចិត្តបន្ទាប់មកធ្វើវាប្រកបជាមានឱកាសខ្លាយជាអ្នកមាននៅថ្ងៃអនាគតភាគច្រើនអ្នកកើតថ្ងៃសៅរ៍នឿយពីក្មេងតែស្រណុកនៅពេលចាស់ទៅសម្រាប់រយៈពេលនេះបើមាននរណាម្នាក់ចូលមកជួយអ្នកត្រូវទទួលយកទៅព្រោះគេនឹងជួយអ្នកបានច្រើនណាស់ហើយជីវិតរបស់អ្នកនឹងទទួលបានការរីកចម្រើននិងពោពេញដោយសំណាងខ្លាំងបំផុតThank you.
ជាការពិតណាស់សម្រាប់អ្នកដែលកើតក្នុងថ្ងៃទាំង4ដោយតែបានរៀបរាប់នៅក្នុងវីដេអូនេះនៅឆ្នាំ2022នឹងមានឱកាសទទួលបានលាភសំណាងល្អផ្លាស់ប្ដូរពីជីវិតធ្លាប់ខ្វះខាតធ្វើឲ្យជីវិតមានបានប្រសើរឡើងវិញតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា